សូមជូនរឿងល្បែងខ្មោចសំឡីតើបងប្អូនធ្លាប់បានលេងល្បែងខ្មោចសំឡីដែរឬទេខ្ញុំជឿថាបើទោះអ្នកខ្លះមិនធ្លាប់បានលេងយ៉ាងហោចណាស់ក៏ធ្លាប់បានឮដែរតែបើតាមដែលខ្ញុំដឹងមានមនុស្សមិនច្រើននោះទេតែលេងល្បែងនេះហើយអាចលើកមនុស្សរួចព្រោះភាគច្រើនគឺលេងខុសក្បួនឬក៏មានសមាជិកខ្លះបានរត់ចោលគ្នាធ្វើឲ្យអ្នកដែលត្រូវគេលើកនោះមានបញ្ហាដំបូងខ្ញុំសូមរៀបរាប់ត្រួសត្រាសម្រាប់ឲ្យបងប្អូនដែលមិនធ្លាប់ស្គាល់ល្បែងនេះឲ្យបានដឹងខ្លះល្បែងនេះគេលេងដោយមានគ្នាប្រមាណជា5ទៅ6នាក់ហើយត្រូវមានម្នាក់ដេកនៅចំកណ្ដាលដើម្បីឲ្យគេលើកមនុស្សម្នាក់អង្គុយត្រង់ក្បាលម្នាក់ទៀតអង្គុយនៅចុងជើងសល់ប៉ុន្មានត្រូវអង្គុយសងខាងអ្នកអង្គុយផ្នែកក្បាលត្រូវយកចង្អុលដៃចុចលើថ្ងាសអ្នកដេកហើយសួរពី3សំណួរស្រេចតែចិត្តឯអ្នកដេកក៏អាចឆ្លើយតាមចិត្តដែរឆ្លើយយ៉ាងម៉េចក៏បានរួចទើបឲ្យទូបញ្ជើញគ្រប់ខ្មោចព្រាយឲ្យមកចូលរួមលេងលក្ខខណ្ឌគឺមិនត្រូវរត់ចោលគ្នានោះទេហើយមនុស្សម្នាក់ត្រូវប្រើម្រាមតែ2ប៉ុណ្ណោះគឺម្រាមចង្អុលនៃដៃទាំងសងខាងប្រសិនបើលេងហើយអាចលើកបានមែនហាមដកដៃចេញជាដាច់ខាតបើចង់ដាក់ចុះត្រូវស្រស់ស្រួលគ្នាដាក់ចុះទាំងអស់គ្នារួចហើយនិយាយសុំជប់លេងឥឡូវចូលមកដល់សាច់រឿងរបស់យើងវិញគឺថាមានប្អូនប្រុសម្នាក់ឈ្មោះរទ្ធីបានប្រាប់រឿងដ៏ព្រឺព្រួចនេះមកដល់ខ្ញុំហើយវាបានកើតឡើងតាំងពីកាលដែលគាត់នៅរៀនម្ល៉េះកាលនោះមុនថ្ងៃដែលលេងល្បែងនេះមួយថ្ងៃគាត់បានបបួលគ្នានឹងត្រៀមរបស់របរសម្រាប់លេងរួចជាស្រេចដើម្បីទៅលេងនៅឯខាងក្រោយសាលាពីម៉ោងចេញពីរៀនពេលល្ងាចកាលនោះគាត់លេងដោយមានគ្នា5នាក់ហើយគាត់គឺជាអ្នកដែលអង្គុយនៅផ្នែកក្បាលរបស់វិចិត្រជាតួអង្គដែលនឹងត្រូវគេលើកពេលចាប់ផ្ដើមលេងរទ្ធីបានយកចង្អុលដៃចុចទៅលើថ្ងាសវិចិត្រហើយសួរពី3សំណួរក្រោយពីសួរនាំគ្នារួចហើយរទ្ធីបានឲ្យធូបអញ្ជើញអស់ខ្មោចតូចខ្មោចធំព្រីតូចព្រីធំព្រីហោះព្រីហើព្រីដាលើដីនិងគ្រប់ប្រភេទខ្មោចព្រីដតីទៀតជាច្រើនឲ្យមកចូលរួមលេងល្បែងនេះជាមួយពួកគេមិនដឹងជាខុសត្រណមឬខុសមាត់នោះទេវិចិត្រស្រាប់តែត្រូវខ្មោចចូលខណៈពេលដែលមិត្តភ័ក្តិទាំងអស់គ្នាកំពុងតែលើកគាត់ពេលនោះអ្នកនៅជុំវិញក៏បានរត់ចាយជើងគ្នាហើយពួននៅកន្លែងសំគួរលួចមើលវិចិត្រគេឃើញគាត់គិតតែពីសើចក្រោយមកខ្មោចដែលចូលនោះបាននិយាយខ្លាំងៗថាពួកឯងអស់នេះពិតជាទំនេរណាស់ពួកឯងចង់ជួបខ្មោចណាស់មែនទេខ្មោចនោះក៏បានសើចបន្តទៀតគឺសើចឡើងខ្ទោសាលាភ្លាមនោះដែរវិចិត្រដែលកំពុងមានវិញ្ញាណសន្ធិដ្ឋនោះស្រាប់តែចេញអាការៈដូចជាមនុស្សខ្វិនដៃជើងអញ្ចឹងគឺវាខ្វិនខ្វងអស់ហើយមើលទៅគួរឲ្យខ្លាចហើយថែមទាំងស្រែករូខ្លាំងខ្លាំងឡើងទៀតផងហាក់ដូចជាមានការឈឺចាប់ខ្លាំងណាស់អញ្ចឹងហើយគាត់ក៏បានដួលលើដីសន្លប់បាត់ទៅមិត្តភក្តិទាំងអស់ក៏បាននាំគ្នារត់ទៅមើលហើយប៉ុន្មាននាទីក្រោយវិចិត្រក៏ក្អួតមុនពេលដែលគាត់ដឹងខ្លួនឡើងវិញអ្នកទាំងនោះស្លេកមុខគ្រប់គ្នាព្រោះតក់ស្លុតនឹងហេតុការណ៍ដែលពួកគេមិនធ្លាប់បានជួបសោះតាំងពីកើតមកមុននឹងចាកចេញរទ្ធីនិងមិត្តដទៃទៀតក៏បានអុជធូបដើម្បីសុំខមាទោសចំពោះព្រលឹងវិញ្ញាណទាំងឡាយណាដែលនៅម្ដុំនោះហើយពួកគេក៏បានជួយគ្រាវិចិត្រត្រឡប់ទៅផ្ទះវិញដោយអារម្មណ៍នៅមិនទាន់បាត់ភ័យខ្លាចនៅឡើយព្រមទាំងរៀងចាលជាមួយនឹងល្បែងដែលពាក់ព័ន្ធជាមួយនឹងខ្មោចបាទរឿងនេះដែរសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយចុច Like ទាំងអស់គ្នាព្រមទាំងចុចពាក្យថា Subscribe ផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតសូមអរគុណសូមជម្រាបលា